ខ្ញុំចង់បង្ហាញតបមានតកតងពីរបៀបក្នុងការស្វែងរកនៅ user account ID នៃ Facebook របស់យើងអញ្ចឹងបើថាខ្ញុំមាននៅ Facebook មួយអូខេអញ្ចឹងខ្ញុំចង់រកស្វែងរកនៅ user account ID របស់ខ្ញុំណាអញ្ចឹងដើម្បីស្វែងរកវាបានទីមួយយើងត្រូវស្គាល់ឈ្មោះឬក៏ user ណាដែលយើងចង់កំណត់ឧទាហរណ៍ថាអ្នកនរគ្នាមាន page ច្រើនហ្នឹងទៅអ្នកនរគ្នាដឹងថា account មួយណាដើម្បីយើងធ្វើការកំណត់ហើយអញ្ចឹងយើងអាចចូលទៅកាន់ user account ID ដើម្បីស្វែងរកវាបានណាគាត់ទៅយើងវាយទៅគឺវានឹងចេញទៅកាន់ user តែម្ដងហើយឥឡូវខ្ញុំមកជួយលើវាមកជួយលើវាមកអូននេះគឺជួយលើអីហ៎ខ្ញុំស្ដាំយកទៅ copy ទេគេបន្តមកយើងជួយចាប់ដើមជួយលើការ control បូកជាមួយនឹងអក្សរ U control បូកជាមួយអក្សរ U ដែលមាននៅលើ keyboard ណាគេចាំគេបន្ទាប់មកទៀតយើងចេញផ្ដើមចេញ control មួយមានអក្សរ F ដើម្បីធ្វើការស្វែងរកហ្នឹងហើយយើងចេញ control មកអក្សរ V មកដើម្បីស្វែងរកឈ្មោះរបស់យើងហ្នឹងចេញនេះមកឈ្មោះរបស់ខ្ញុំ username របស់ខ្ញុំគឺឈ្មោះរបស់ខ្ញុំគឺកេងសំបូរតែនេះគេឥឡូវខ្ញុំចាប់ដើមមករកនៅ user account ID ណាអញ្ចឹងវាជឿទៅវានៅម្ដុំត្រង់កន្លែងគិតគិតហ្នឹងណានេះអ្នកនរ user ID អូខេអញ្ចឹងអ្នកនរនេះអាច copy ត្រឹមតែកន្លែងនេះមកនេះ copy ត្រឹមតែកន្លែងហ្នឹងមកមកស្ដាំ copy អញ្ចឹងខ្ញុំវាយចូលឧទាហរណ៍ថាខ្ញុំវាយ Facebook ទៅខ្ញុំវាយចុច slash ខ្ញុំ control v paste ហើយខ្ញុំ enter មកគឺវាចូលដូចគ្នាអញ្ចឹងឃើញនេះយើង login តាម account ដូចគ្នាអញ្ចឹងរឿងក្នុងការស្វែងរកវានេះគឺនៅពេលដែលយើងបាត់នៅ user account នៅយើងណាយើងអាចស្វែងរកបានតាមរយៈហ្នឹងបាទអូខេអញ្ចឹងនៅក្នុងដែលយើងមាន page ច្រើនយើងធ្វើការលេខរបស់វាអញ្ចឹងយើងដឹងថា user ID របស់យើងលេខម៉ាទេអញ្ចឹងណាយើងអាចធ្វើតាមវិធីហ្នឹងបានដូចដែរអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសម្រាប់អ្នកមកថ្មីមិនតន់ចុច like subscribe សូមអ្នកនេះជួយចុច like subscribe មួយមួយមកដើម្បីឲ្យ channel មួយនេះវាកាន់តែឡើងរែងអូខេអរគុណច្រើនសម្រាប់ការតាមដានហើយខ្ញុំរ៉ូហ្វីនដែលជួយអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតសូមអរគុណសូមជម្រាបលា Thank you.